បាទសរុបទាំងអស់គឺ2គីឡូកន្លះបាទអញ្ចឹងសម្រាប់បងប្រុសបងស្រីដែលកំងឃើញវីដេអូនេះកំងភ្លាមរៀបចំភ្លាមបាទអញ្ចឹងយើងឃើញការភ្ញាស់គឺញាស់ល្អណាស់ណាខ្ញុំខ្ញុំថតគៀកនេះឃើញញាស់ញាស់ល្អបាទរាប់ពាន់រាប់ម៉ឺនកូនតែម្ដងណាបាទនេះគឺជាទីតាំងផ្ទាល់នៅក្នុងកសិដ្ឋាន400បងប្រុសបងស្រីដែលស្រឡាញ់វិស័យកសិកម្មកុំភ្លេចណាបាទ chat សួរព័ត៌មានបន្ថែមចង់ពង្រឹងសមត្ថភាព chat សួរបន្ថែមចង់មកអនុវត្តផ្ទាល់ chat សួរបន្ថែមសម្រាប់តម្លៃជជែកគ្នាតាម chat បងណាព្រោះតម្លៃពេលខ្លះយើងជជែកគ្នាយកច្រើនយកតិចយើងជជែកគ្នាត្រូវថ្លៃគឺផ្ញើទៅផ្ញើមកបងប្រុសស្រីណាបាទអញ្ចឹងអធិស្ឋាននៅក្នុងការលើកឡើងឬការនិយាយទៅជាងការកន្លែងខ្លះខុសឆ្គងអីក៏សូមអធិស្ឋានផងដែរប៉ុន្តែវីដេអូនេះគឺចង់ចែករំលែកអំពីការរៀបចំភ្ញាស់ពងកដោបស្រទាប់ទី1គឺយើងដាក់ដីខ្សាច់បាទស្រទាប់ទី1គឺយើងចាប់ដើមដាក់ដីខ្សាច់ហើយស្រទាប់ទី2យើងដាក់ស្កៃដូងស្រទាប់ទី3យើងដាក់ពងកដោបហើយស្រទាប់ទី4គឺយើងចាប់ដើមយកស្កៃដូងដាក់ពីលើថាថាឲ្យបិទគម្របវិចខ្ចប់ហើយផ្ញើជូន25ខេត្តក្រុងផ្ញើរយៈពេល3ទៅ5ថ្ងៃញាស់ហើយពងកដោបនេះបាទ3ទៅ5ថ្ងៃញាស់។